អ្នកជំនាញកិច្ចការអន្តរជាតិជឿថាកម្ពុជាចំណេញនយោបាយការទូតនិងសេដ្ឋកិច្ចពីការពង្រឹងទំនាក់ទំនងកម្ពុជាអូស្ត្រាលីគ្រួសារសកម្មជនបរិស្ថានខកចិត្តដែលតុលាការសម្រេចបន្តឃុំខ្លួនសាច់ញាតិពួកគេពលករខ្មែរកាន់តែច្រើនបន្តសម្រុកឆ្លងដែនទៅធ្វើការនៅប្រទេសថៃរំលឹកគប2ឆ្នាំនៃការបង្ក្រាបទ្រង់ទ្រាយធំលើសកម្មជនបកប្រឆាំងនៅក្នុងព្រឹត្តិការណ៍9វិច្ឆិការួមនឹងព័ត៌មានសំខាន់ផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទៅនេះពុស្ដាចាសលោកនាងជាទីមេត្រីតកតងនឹងការឆ្លងរាលដាលជំងឺ COVID-19 អ្នកស្លាប់ដោយសារជំងឺ COVID-19 មានចំនួន5នាក់បន្ថែមទៀតនៅថ្ងៃទី7ខែវិច្ឆិកានេះក្នុងនោះមាន3នាក់គឺជាអ្នកដែលមិនបានចាក់ថ្នាំបង្ការជំងឺនេះចាស់ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន71នាក់ដែលជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាប៉ុន្តែតួលេខនេះគឺមិនបានរាប់បញ្ចូលលទ្ធផលដែលបានពិនិត្យតាមឧបករណ៍តេស្តរហ័សឬហៅថា Rapid Test នោះទេគិតត្រឹមព្រឹកថ្ងៃទី7ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ហើយករណីស្លាប់ក៏បានកើនឡើងដល់ 2,800 នាក់ហើយចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី6ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន6សែននាក់សម្រាប់ដូសទី2ចាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន7សែននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបនោះចំនួនជិត4លាននាក់ចូលនៅនេះជាទីមិត្តរីសេចក្តីរាយការណ៍តកតងនឹងទំនាក់ទំនងការបរទេសរវាងកម្ពុជាអាស៊ាននិងអូស្ត្រាលីឯនេះវិញចាអ្នកជំនាញកិច្ចការអន្តរជាតិជឿថាកម្ពុជាចំណេញនយោបាយការទូតនិងសេដ្ឋកិច្ចពីការពង្រឹងទំនាក់ទំនងអាស៊ានជាមួយនឹងអូស្ត្រាលីនៅក្រៅពេលដែលមានជំនួបមួយជាមួយរដ្ឋាភិបាលរបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនៅលើកនេះចាតែទោះជាយ៉ាងណាសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលឲ្យលើកលែងទោសដល់អ្នកទោសមនសិការស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះក្រុមអ្នកខ្លាំមើលមានជំនឿថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne មកកម្ពុជាលើកនេះគឺដើម្បីពង្រឹងទំនាក់ទំនងក្រោយពេលអូស្ត្រាលីបានដំឡើងគោលនយោបាយការទូតជាមួយអាស៊ានដល់កម្រិតយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរួចមកអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សាប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់បូណាឲ្យដឹងថាអូស្ត្រាលីមានបំណងចង់ពង្រឹងទំនាក់ទំនងជាមួយកម្ពុជាក្នុងនាមកម្ពុជាជាប្រធានអាស៊ានព្រោះថាអាស៊ានគឺជាតំបន់សំខាន់មួយរបស់អាស៊ីប៉ាស៊ីហ្វិកដែលអូស្ត្រាលីបានដាក់ចេញនូវយុទ្ធសាស្ត្រនិងពង្រឹងឥទ្ធិពលសន្តិសុខរបស់ខ្លួននៅក្នុងតំបន់នេះលោកបន្តថាកម្ពុជានឹងមិនខាត់បងនោះទេពីនយោបាយការទូតជាមួយប្រទេសអូស្ត្រាលីក៏ប៉ុន្តែផ្ទុយទៅវិញអ្នកជំនាញកិច្ចការអន្តរជាតិរូបនេះជំរុញឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយចម្រុះដោយមិនលំអៀងទៅរកមហាអំណាចណាមួយនៅក្នុងនាមជាប្រធានអាស៊ានដើម្បីទាញយកផលប្រយោជន៍ផ្នែកការទូតពីក្រុមប្រទេសលោកស្រីមកវិញព្រមទាំងអាចចំណេញផ្នែកសេដ្ឋកិច្ចផងដែរក្រុមបរិបទកម្ពុជាដឹកនាំមកវេទិកាអាស៊ានវាជាមុខមាត់ធំសម្រាប់កម្ពុជាចឹងហើយភាគីទាំងមហាអំណាចមួយគឺចង់ចូលលូកដៃចែកចូលដើម្បីថាពង្រឹងឥទ្ធិពលរបស់គេនៅក្នុងវេទិកាការទូតនឹងជាឱកាសល្អសម្រាប់កម្ពុជាតែត្រូវបង្ហាញចំហថាយើងមានគោលនយោបាយចម្រុះការរីកមិនទូទន់ទៅរកមហាអំណាចណាមួយទេយើងចាប់យកទាំងអស់បើមិនជាកម្ពុជាបង្ហាញចំហដែលច្បាស់លាក់លាក់ទៅរកមហាអំណាចណាមួយជាផ្សេងចឹងវាធ្វើយើងនឹងខាតប្រយោជន៍មិនបានផលប្រយោជន៍ពីមហាអំណាចផ្សេងជាផ្សេងសហរដ្ឋអាមេរិកអូស្ត្រាលីនឹងការលើកឡើងនេះគឺនឹងចំពេលរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne កំពុងមកបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី8ខែវិច្ឆិកាឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោក Pablo Kang បានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Maris Payne មកទស្សនកិច្ចនៅកម្ពុជាក្នុងនាមកម្ពុជាជាប្រធានអាស៊ាននិងពង្រឹងកិច្ចទំនាក់ទំនងរយៈពេល70ឆ្នាំរវាងកម្ពុជានិងអូស្ត្រាលីចំណែកក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី4ខែវិច្ឆិកា
បានប្រកាសព័ត៌មានថាអ្នកស្រី Maris Pen មកកម្ពុជាគឺដើម្បីពង្រឹងនៅទំនាក់ទំនងទ្វេភាគីនិងពហុភាគីសម្រាប់ផលប្រយោជន៍គ្នាទៅវិញទៅមកនៃប្រទេសទាំងពីរនៅក្នុងដំណើរទស្សនកិច្ចនេះអ្នកស្រីនឹងត្រូវជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនដោយជជែកគ្នាផ្ដោតសំខាន់លើបញ្ហាតំបន់អន្តរជាតិនិងទួលនីតិកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខនេះអ្នកស្រីក៏នឹងទៅទស្សនាមជ្ឈមណ្ឌលអង្គការកម្ពុជាដើម្បីជួយស្ត្រីមានវិបត្តិផងដែរពាក់ព័ន្ធនឹងចំណុចនេះវិស៊ូស៊ីស្រីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងនិងអ្នកណែនាំពីរដ្ឋាភិបាលលោកផៃសិផានបានឡើយទេនៅថ្ងៃទី7ខែវិច្ឆិកានៅមុនដំណើរទស្សនកិច្ចនេះមួយថ្ងៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានជំរុញឲ្យអ្នកស្រី Maris Pen លើកឡើងអំពីបញ្ហាសិទ្ធិមនុស្សនិងការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងជំនួបជាមួយលោកហ៊ុនសែននិងលោកប្រាក់សុខុននាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការ Human Rights Watch លោក Phil Robertson លើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ថាអូស្ត្រាលីត្រូវតែបញ្ជាក់ចំហរឲ្យបានច្បាស់លាស់នៅក្នុងការគាំទ្រសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនដីធ្លីសាជីពនិងអ្នកសារព័ត៌មានឯករាជ្យព្រមទាំងទាមទាររដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសនយោបាយគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប្រធានសមាគមសិទ្ធិមនុស្សអាត6លោកនីសុផាជឿជាក់ថារដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនឹងលើកយកពីបញ្ហានេះទៅជជែកជាមួយរដ្ឋាភិបាលកម្ពុជាអ្នកខ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជារូបនេះក៏ជំរុញឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំផ្នែកនយោបាយស្ដារលទ្ធិប្រជាធិបតេយ្យនិងលើកកម្ពស់ការគោរពសិទ្ធិមនុស្សឡើងវិញដែរដើម្បីស្ដារមុខមាត់និងទទួលបានជំនួយពីបរទេសឡើងវិញយើងមិនព្រមស្ដារឡើងវិញនៅស្ថានភាពប្រជាធិបតេយ្យស្ថានភាពគោរពសិទ្ធិមនុស្សហើយនៅតែពោលអះអាងដដែលអំពីបញ្ហាមិនជាតិជែកមិនអីខ្ញុំគិតថាមិនមែនជារឿងចំណាញ់ដល់ប្រទេសកម្ពុជាយើងទេជារួមមកបាទគឺអ្នកដែលខាតបង់គឺកម្ពុជាហើយអ្នកដែលរងគ្រោះមែនតើនឹងគិតថាប្រជាពលរដ្ឋកម្ពុជានឹងតែដល់រយៈពេល4ឆ្នាំចុងក្រោយមកនេះរបបក្រុងភ្នំពេញបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរតាមរយៈការរំលាយគណៈបព្វប្រឆាំងធំជាងគេតែមួយគត់នៅកម្ពុជានិងបង្កើនការធ្វើទុកបុកម្នេញចាប់ក្រុមអ្នកតវ៉ាឬបញ្ចេញមតិរិះគន់ដាក់ពន្ធនាគារជាច្រើនអ្នកក្រុមអ្នកខ្លាំមើលតំណាងអង្គការជាតិនិងអន្តរជាតិព្រមទាំងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិផងបានហៅយុទ្ធនាការបង្ក្រាបនោះថាគឺជាការបំពានសិទ្ធិរបស់ពលរដ្ឋពួកគេជំរុញឲ្យរដ្ឋាភិបាលបញ្ឈប់ទង្វើរំលោភសិទ្ធិមនុស្សនិងដោះលែងអ្នកជាប់ឃុំដោយសារការប្រើប្រាស់សិទ្ធិជាមូលដ្ឋានឲ្យមានសេរីភាពឡើងវិញខ្ញុំបាទមេរិត Visu Zee ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងកំពុងតាមដានការផ្សាយរបស់ Visu Zee ស្រីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះគឺជាខួប2ឆ្នាំនៃការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិចាររបបលហ៊ុនសែនបានប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីបិទផ្លូវអ្នកនយោបាយដ៏មានឥទ្ធិពលរូបនេះមិនឲ្យវិលចូលស្រុកវិញបានឡើយចាតាឋានៈដឹកនាំគណៈបកសង្គ្រោះជាតិមានផែនការអ្វីទៀតនៅក្នុងបំណងវិលត្រឡប់ទៅកម្ពុជាវិញនេះចាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងសកម្មជនបរិស្ថានដែលកំពុងជាប់ឃុំឯនេះវិញក្រុមគ្រួសារសកម្មជនបរិស្ថានខកចិត្តជាខ្លាំងចំពោះតុលាការដែលសម្រេចបន្តឃុំខ្លួនសកម្មជនបរិស្ថាន3នាក់ដែលរួមមានលោកថនរដ្ឋាកញ្ញាភួនកៅរស្មីកញ្ញាលងគុន្ធានៅក្នុងសំណុំរឿងដាច់ដឡែកមួយទៀតចាតាក់ទងទៅនឹងបទចោទរួមគំនិតក្បត់ចាពួកគាត់យល់ថាការបន្តឃុំខ្លួនសកម្មជនបរិស្ថាននឹងធ្វើឲ្យពួកគេរងអយុត្តិធម៌បន្ថែមទៀតពីសំណុំរឿងចាស់ខណៈដែលពួកគេបានធ្វើសកម្មភាពកន្លងមកនោះគឺដើម្បីតែផលប្រយោជន៍របស់សាធារណៈតែប៉ុណ្ណោះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះក្រុមគ្រួសារសកម្មជនបរិស្ថានទាំង3នាក់លើកឡើងថាដំបូងឡើយពួកគាត់រីករាយពេលដែលទទួលដំណឹងថាតុលាការនឹងដោះលែងសាច់ញាតិឲ្យនៅក្រៅឃុំបន្ទាប់ពីពួកគេអនុវត្តទោសក្នុងសំណុំរឿងញុះញង់គ្រប់ចំនួនកំណត់14ខែប៉ុន្តែក្រោយមកក្តីរំពឹងរបស់ពួកគេត្រូវរសាត់ទៅវិញភ្លាមៗដោយសារតែតុលាការនៅតែបន្តឃុំខ្លួនសកម្មជនទាំងនោះក្នុងសំណុំរឿងរួមកំណត់ក្បត់មួយទៀតប្អូនស្រីរបស់សកម្មជនចលនាមេដាធម្មជាតិកញ្ញាលងគុន្ធាគឺកញ្ញាលងសុកលីនថ្លែងប្រាប់វិទ្យុអេស៊ីសេរីថាបងស្រីរបស់កញ្ញាបានតាក់ទងមកកាលពីថ្ងៃទី6ខែវិច្ឆិកា
ថាតុលាការបានសម្រេចបន្តឃុំខ្លួនពួកគាត់ទាំង3នាក់ក្នុងសំណុំរឿងរួមគំនិតក្បត់មួយទៀតដែលនាងប្រាប់កុំឲ្យគ្រួសារទន្ទឹងរង់ចាំពួកគាត់កញ្ញាខកចិត្តជាខ្លាំងចំពោះការសម្រេចរបស់តុលាការដែលធ្វើឲ្យបងស្រីកញ្ញាទទួលរងអំពើអយុត្តិធម៌បន្ថែមពីសំណុំរឿងចាស់ព្រោះសកម្មភាពគាត់កន្លងមកធ្វើការងារបរិស្ថានដើម្បីផលប្រយោជន៍រួមដោយពុំមានកំហុសនោះទេកញ្ញាស្នើយ៉ាងទទូចឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងបងស្រីនិងសកម្មជនបរិស្ថានដទៃទៀតឲ្យមានសេរីភាពវិញតាមតែច្រើនចោលបាត់ចោលនឹងតែម្ដងហើយផ្លែងគាត់ឲ្យមានសេរីភាពហើយឥឡូវហ្នឹងបែរជាគាត់ចេញអត់បានហើយបែរជាចោលបាត់ថ្មីបន្តឃុំខ្លួនគាត់ទៀតនេះវារត់ទៅរឿងអយុត្តិធម៌មិនតង់ទៀតពីពោះបងស្រីរបស់ខ្ញុំឯងតែនេះគាត់ចាប់បងស្រីខ្ញុំហើយចោលបងស្រីខ្ញុំថារួមគំនិតក្បត់ទៀតទាំងតែគាត់នៅក្នុងគុណធម៌ទីនឹងហើយគាត់ទៅធ្វើស្អីដែលខ្វះខ្វល់នឹងជាតិដូចគ្នានេះដែរប្រពន្ធសកម្មជនបរិស្ថានលោកធុនរដ្ឋាគឺលោកស្រីបរិស្មីប្រាប់ថាតុលាការមិនទាន់ដោះលែងប្តីលោកស្រីឲ្យនៅក្រៅឃុំនៅឡើយទេគណៈក្រុមគ្រួសារកំពុងទន្ទឹងរង់ចាំទាំងក្រៀមក្រំប្រពន្ធសកម្មជនបរិស្ថានរូបនេះឲ្យដឹងថាប្តីលោកស្រីត្រូវបានតុលាការសម្រេចបន្តឃុំខ្លួនក្នុងសំណុំរឿងផ្សេងមួយទៀតគឺបទរួមគំនិតក្បត់ដែលសាលាដំបងរាជធានីភ្នំពេញបានដាក់ការចោទប្រកាន់កាលពីខែមិថុនាចំពេលប្តីលោកស្រីជាប់ពន្ធនាគារក្នុងសំណុំរឿងញុះញង់ជាមួយនឹងសកម្មជន2នាក់ទៀតលោកស្រីចាត់ទុកការបន្តឃុំខ្លួននេះជារឿងអយុត្តិធម៌និងជាចាប់បំផុតសម្រាប់សកម្មជនបរិស្ថានដែលលះបង់ដើម្បីបុព្វហេតុពលរដ្ឋនិងសង្គមទោះជាយ៉ាងណាថ្ងៃច័ន្ទនេះលោកស្រីនឹងយកកូនទៅរងចាំប្តីនៅមុខពន្ធនាគារម្ដងទៀតខំទៅយកកូនពីស្រុកអីមកដើម្បីទទួលទៅពេលយើងទៅដល់ពន្ធនាគារអីទៅយើងបានចូលសួរមន្ត្រីទៅស្រាប់តែឮដំណឹងថាមានតិការមានអីទេហើយប្រហែលជាជាប់ករណីថ្មីហ្នឹងមានអារម្មណ៍ថានិយាយលេងចាញ់ហ្មងប្រវាក់នឹងធ្វើចិត្តហ្មងគឺខកចិត្តមែនតើស្វាមីអត់បានចេញមកមានសេរីភាពវិញវិសុយសិរីមិនអាចតាក់ទងแนะនាំពាក្យស្លាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី7ខែវិច្ឆិកាប៉ុន្តែแนะនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាប្រាប់វិសុយសិរីថាសកម្មជនបដិឋានទាំង3នាក់មិនទាន់ដោះលែងឲ្យនៅក្រៅឃុំទេដោយសារតែពួកគេជាប់សំណុំរឿងមួយទៀតលោកបញ្ជាក់ថាខាងលោកក៏មិនទាន់ទទួលបានលិខិតសម្រាប់ឲ្យដោះលែងពីតុលាការនៅឡើយដែរមកពីគាត់នៅសល់សំណុំរឿងមកករណីទៀតហ្នឹងអាបត់រួមពំនិតក្បត់ហ្នឹងដែលវាមិនទាន់ដោះស្រាយហើយហ្នឹងអញ្ចឹងយើងដោះលែងនឹងកើតបើអត់មានដូចខាងបង្កប់ឲ្យដោះលែងផងអញ្ញាធររបបលោកហ៊ុនសែនបានចាប់ខ្លួនលោកធុនរដ្ឋាកញ្ញាលងគុនធានិងកញ្ញាភួនកែវរស្មីកាលពីដើមខែកញ្ញាឆ្នាំ2020ពាក់ព័ន្ធនឹងគម្រោងធ្វើយុទ្ធនាការទាមទាររដ្ឋាភិបាលបញ្ឈប់លោកបឹងតមុកស្លាដំបងរាជធានីភ្នំពេញបានផ្ដន់ទារទោសពួកគេទាំង3នាក់ឲ្យជាប់ពន្ធនាគារពី18ដល់20ខែក្រុមបាត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយមកតុលាការក្រុងភ្នំពេញបានចាប់ប្រកាន់ពួកគេមួយបាត់ល្មើសថ្មីទៀតគឺបាត់រួមគំនិតក្បត់ដែលត្រូវបានក្រុមអ្នកសិទ្ធិមនុស្សរិះគន់ថាជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវតាមគោលការណ៍ច្បាប់កាលពីថ្ងៃទី5ខែវិច្ឆិកាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរភ្នំពេញលោកយុនណារុងបានប្រកាសសាលាការដោយកាត់តម្រឹមទោសមួយឆ្នាំ2ខែដែលពួកគេនឹងត្រូវដោះលែងនៅថ្ងៃទី5នោះតែម្ដងក្រុមគ្រួសារសាច់ញាតិរបស់ពួកគេបាននាំគ្នារងចាំនៅខាងមុខពន្ធនាគារប៉ុន្តែទីបំផុតពួកគេមិនបានដោះលែងនោះឡើយមេធាវីការពារក្តីអាយុជនបរិស្ថានទាំង3នាក់គឺលោកសំសុគងថ្លែងថារយៈពេលជាង5ខែមកហើយដែលសំណុំរឿងរួមគំនិតក្បត់នេះស្ថិតក្នុងដំណាក់កាលស៊ើបអង្កេតរបស់ចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញនៅឡើយលោកសង្កេតឃើញថាការស៊ើបអង្កេតនិងការបើកសវនាការជំនុំជម្រះសំណុំរឿងថ្មីនេះហាក់យឺតយ៉ាវដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកូនក្តីរបស់លោកលោកសំសុគងយល់ថាប្រសិនបើតាមច្បាប់រយៈពេលឃុំខ្លួនបណ្ដោះអាសន្នពី4ទៅ6ខែដែលពួកគេចិត្តផុតដែរដូច្នេះបាតុលាការបន្តឃុំខ្លួនត្រូវមានសេចក្តីសម្រេចសំអាងហេតុផលណាមួយដើម្បីបន្តឃុំខ្លួនបណ្ដោះអាសន្នប៉ុន្តែមកដល់ពេលនេះក្រុមមេធាវីនិងកូនក្តីរបស់លោកមិនបានទទួលដំណឹងពីការបិទការស៊ើបសួរឬបន្តឃុំខ្លួននៅឡើយទេទោះជាយ៉ាងណាក្រុមមេធាវីនឹងដាក់លិខិតស្នើសុំឲ្យពួកគាត់បាននៅក្រៅឃុំបណ្ដោះអាសន្ននិងបន្តស្នើសុំឲ្យចៅក្រមស៊ើបសួរទម្លាក់បទចោទប្រកាន់ដល់សកម្មជនទាំង3នាក់នោះចោទថ្មីតាក់ទងរួមនៅក្បត់ហ្នឹងពួកគាត់ទាំង3ហ្នឹងគឺកំពុងស្ថិតនៅក្នុងពន្ធនាគារតាក់ទងបទចោទទី1គឺតាក់ទងបទញុះញង់ហើយគាត់អត់មានពេលក្នុងការមកប្រព្រឹត្តនៅបទមើលតាក់ទងនឹងរួមនៅក្បត់តែជាបទមួយទី2ទេបើយើងនិតអំពីគោលការណ៍ច្បាប់ជាពិសេសគឺគោលការណ៍មួយដែលចែងនៅក្នុងក្រមនីតិវិធីព្រំដែនហ្នឹងគឺតាក់ទងនឹងពាក្យថាអញ្ញាអស់ជំនុំបានថាការចោទប្រកាន់ជនណាមួយនៅក្នុងកម្មភាពឬអង្គហេតុមួយហើយមិនអាចយកមកចោទប្រកាន់នៅក្នុងលើកទី2នៅក្នុងអង្គហេតុដូចគ្នាឬក៏ពេលដូចនេះទេជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថាកន្លងមកសង្គមស៊ីវិល
តែងតែធ្វើយុទ្ធនាការទាមទារឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទៅលើសកម្មជនបដិថាននិងសង្គមទាំងអស់ព្រោះសកម្មភាពរបស់ពួកគេគ្រាន់តែអនុវត្តសិទ្ធិជាមូលដ្ឋានដើម្បីចូលរួមកិច្ចការងារបដិថាននិងសង្គមលោកថាបើតុលាការបន្តឃុំខ្លួនសកម្មជនទាំង3នាក់ទៀតនឹងធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិរិះគន់អំពីការរដ្ឋបិទសិទ្ធិសេរីភាពការគម្រាមកំហែងលើសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋបាត់ចោតប្រកាន់ថ្មីធាតតនឹងរួមកំណត់ក្បត់ទៅលើពួកគាត់នេះហាក់មើលជាបង្កើនស្ថានទម្ងន់ក្នុងការដាក់សម្ពាធឬក៏ការគេបសង្កត់រដ្ឋបិទទៅលើសេរីភាពជាមូលដ្ឋានរបស់ក្រុមយុវជនទាំងអស់នឹងក្នុងការចូលរួមកិច្ចការងារសង្គមការងារបរិស្ថានទេហើយក៏ជាសារដែលគម្រាមកំហែងបំភ័យទៅដល់យុវជនដទៃទៀតមន្ត្រីសង្គមស៊ីវិលនិងគ្រួសារសកម្មជនទាំងនោះអំពាវនាវឲ្យតុលាការពន្លឿនដោះលែងសកម្មជនសង្គមសកម្មជននយោបាយបរិស្ថាននិងសិទ្ធិមនុស្សផ្សេងទៀតឲ្យបានឆាប់ព្រោះការបន្តឃុំខ្លួនទៀតនេះគឺជាការរំលោភសិទ្ធិមនុស្សនិងការរំលោភច្បាប់ធ្ងន់ធ្ងរខ្ញុំបាទជាជំនាញវិទ្យុអសិស្រ័យពីរដ្ឋធានីវ៉ាស៊ីនតោនចូលនាងកញ្ញាជាទីមេត្រីចានៅក្នុងឱកាសនេះចានេះខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអេស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការដែលទៅស្វែងរកព័ត៌មាននិងផ្សព្វផ្សាយព័ត៌មានជូនលោកនាងចាមានអ្នកស្ដាប់និងមានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់និងមោះមុតជាបន្តទៅទៀតចាយើងខ្ញុំក៏សូមអរគុណទុកជាមុនចាចំពោះលោកនាងដែលចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់យើងចានៅតាមបណ្ដាញសង្គម Facebook និង YouTube ដែលកំពុងផ្សាយផ្ទាល់នេះចាដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចូលនាងកញ្ញាជាទីមិត្តរីចាព័ត៌មានដាច់ដោយឡែកមួយទៀតចាថ្ងៃទី7ខែវិច្ឆិកានេះគឺជាខួប18ឆ្នាំហើយដែលរបាំព្រះរាជទ្រព្យត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិចាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបង្ហោះសារអបអរសាទរដូចគ្នានៅលើទំព័រ Facebook នៅថ្ងៃទី7ខែវិច្ឆិកាក៏ប៉ុន្តែពុំឃើញមានការប្រារព្ធពិធីអ្វីធំដុំនោះទេចាក្រសួងវប្បធម៌និងវិចិត្រសិល្បៈសរសេរថានេះគឺជាខួប18ឆ្នាំដែលកម្ពុជាបានចុះបញ្ជីរបាំព្រះរាជទ្រព្យគឺជាសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់ព្រះរាជាណាចក្រកម្ពុជាតែមួយគត់ដែលបានថែរក្សានេតកម្មបុរាណមួយនេះអស់រយៈពេលដ៏យូរលង់ណាស់មកហើយក្រសួងបញ្ជាក់ថាក្បាច់បុរាណរបាំបុរាណខ្មែរឬរបាំព្រះរាជទ្រព្យនេះគឺជាទម្រង់របាំសក្ការៈមានភាពល្បីល្បាញខាងកាយវិការទន់ភ្លន់គួរឲ្យចង់គយគន់នឹងមានគ្រឿងត្រង់គ្រឿងចាំងភ្លឺផ្លេកផ្លេកចារបាំព្រះរាជទ្រព្យក្បាច់បុរាណខ្មែរនេះគឺជាប្រភេទបុរាណនាដកៈចាគឺជាប្រភេទរបាំដែលនាដកៈប្រើចលនាកាយវិការក្បាច់និងមនោសញ្ចេតនាយ៉ាងប៉ិនប្រសប់ទៅតាមការវិវត្តនៃសាច់រឿងដែលរៀបរាប់បញ្ជាក់ដោយទំនុកច្រៀងនៃក្រុមចម្រៀងជីពួកនិងត្រូវបានប្រគំដោយវង់ភ្លេងពិណពាទ្យដែលមានតួនាទីប្រគំជូនរបាំនេះផងដែរដោយឡែកអ្នកសម្ដែងតែជាតួអង្គនោះមាន4ប្រភេទគឺមានតួនាងដែលជាតួស្រីតួនាយរោងជាតួបុរសតួយក្សនិងតួស្វាព្រមទាំងតួបន្ទាប់បន្សំមានតួសត្វផងដែលសុទ្ធតែជាស្រីស្រីជាអ្នកសម្ដែងតួអង្គទាំងនោះចាលើកលែងតែតួតាអីសីនិងតួថ្លុកប៉ុណ្ណោះដែលសម្ដែងដោយបុរសក្រោយមកមានការវិវត្តរបស់ទម្រង់សិល្បៈនេះតួអង្គស្វាក៏ត្រូវសម្ដែងដោយបុរសចារហូតហើយបន្តរហូតមកដល់ពេលសប្តាហ៍ថ្ងៃនេះនៅក្នុងរជ្ជកាលរបស់ព្រះបាទស៊ីសុវត្ថិរបាំព្រះរាជទ្រព្យត្រូវបានយកទៅសម្ដែងជាលើកដំបូងនៅក្នុងប្រទេសបារាំងនៅក្នុងឆ្នាំ1906ចាប់បន្ទាប់មកព្រះអង្គម្ចាស់ស្ត្រីបុប្ផាទេវីដែលជាអតីតរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺជាអ្នកដឹកនាំក្រុមរបាំព្រះរាជទ្រព្យខ្មែរទៅសម្ដែងតាមប្រទេសនានារហូតល្បីល្បាញខ្លាំងនៅលើពិភពលោកលើសពីនេះព្រះអង្គម្ចាស់ស្ត្រីបុប្ផាទេវីក៏ជាអ្នកដែលមានស្នាដៃដ៏ធំធេងនៅក្នុងការនាំឲ្យអង្គការ UNESCOដាក់បញ្ចូលរបាំព្រះរាជទ្រព្យទៅក្នុងបញ្ជីជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិកាលពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2003នៅទីក្រុងអ៊ីស្តង់ប៊ុលនៃប្រទេសទួរគីចាក្រៅពីរបាំព្រះរាជទ្រព្យនោះអង្គការ UNESCO អង្គការ UNESCO ក៏បានចុះបញ្ជីល្ខោនស្រមោលស្បែកឬក៏ល្ខោនស្បែកធំល្បែងទាញព្រ័ត្រនិងចាប៉ីដងវែងចូលទៅក្នុងបញ្ជីជាសម្បត្តិបេតិកភណ្ឌវប្បធម៌អ
រូបិយប័ណ្ណរបស់មនុស្សជាតិជាបន្តបន្ទាប់ផងចូលនៅនេះជាទីមេត្រីសេចក្តីរាយការណ៍ពីប្រទេសថៃឲ្យដឹងថាពលករខ្មែរជាច្រើនអ្នកនៅតែបន្តសម្រុកឆ្លងដែនទៅធ្វើការនៅប្រទេសនេះតាមច្រករបៀងព្រំដែននៅក្នុងខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងជារៀងរាល់ថ្ងៃមន្ត្រីសង្គមស៊ីវិលយល់ថាការឆ្លងដែននេះកើតឡើងដោយសារតែអាជ្ញាធរព្រំដែនអនុវត្តច្បាប់ធូររលុងបណ្តោយឲ្យក្រុមមេខ្ចលនាំពលករឆ្លងដែនតាមអំពើចិត្តចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវតាអំពីរឿងនេះពលករខ្មែរជាច្រើនឆ្លងដែនចូលក្នុងប្រទេសថៃពេលនេះដោយសារពួកគាត់អត់ការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារបើទោះជាពួកគាត់ដឹងថាការឆ្លងដែននេះប្រឈមនឹងគ្រោះថ្នាក់ច្រើនយ៉ាងណាក៏ដោយចុះទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលថាអាជ្ញាធរពាក់ព័ន្ធក៏មិនគួរបណ្តោយឲ្យពួកគាត់ឆ្លងដែនតែប្រថុយប្រថានបែបនេះឡើយមន្ត្រីផ្នែកការពារសិទ្ធិពលករចំណាក់ស្រុកនៃអង្គការសង្ត្រាល់ប្រចាំនៅប្រទេសថៃលោកលឹងសុផុនប្រាប់អាស៊ីសេរីនៅថ្ងៃទី7វិច្ឆិកាថាពលករខ្មែរកាន់តែច្រើនបានឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយខុសច្បាប់ជារៀងរាល់ថ្ងៃលោកមើលឃើញថាការដែលពលករឆ្លងដែននៅពេលនេះកើតឡើងដោយសារតែអាជ្ញាធរព្រំដែនកម្ពុជានិងថៃអនុវត្តច្បាប់ធូររលុងបានឱកាសដល់មេខ្យល់នាំពលករឆ្លងដែនជាបន្តបន្ទាប់លោកបញ្ជាក់ថាពលករបងថ្លៃធ្វើដំណើរឲ្យមេខ្យល់នាំឆ្លងដែនទៅដល់កន្លែងធ្វើការក្នុងម្នាក់ចន្លោះពី6,000ទៅ9,000បាតឬប្រមាណ$150ទៅ $285ណាមួយទៀតថ្មីថ្មីនេះឃើញព័ត៌មានថាគេនឹងបើកប្រព័ន្ធ MOU តែគ្រាន់តែការបើកហ្នឹងជាការមិនទាន់ជាក់លាក់នៅឡើយទេអញ្ចឹងហើយកុំអាលជឿទៅតាមមេខ្សលឬក៏ជឿទៅតាមក្រុមហ៊ុនណាដែលមិនមានព័ត៌មានឲ្យច្បាស់លាស់អញ្ចឹងតែមើលខាងរដ្ឋាភិបាលខ្មែររដ្ឋាភិបាលថៃគេនៅប្រកាសបើកឲ្យបានត្រឹមត្រូវតែមកហ្នឹងឯងបើសិនជាមកក៏យើងគួរតែតាមតាមក្រុមហ៊ុនណាដែលគេមានធានាខុសត្រូវដល់ឯកសារយើងដល់អាយុជីវិតយើងហើយនឹងដល់ការងាររបស់យើងលោកលឹងសុផុនបន្តថាពលករឆ្លងដែនបែបនេះគឺប្រឈមនឹងគ្រោះថ្នាក់និងអាជ្ញាធរថៃចាប់ខ្លួនឆ្លងជំងឺ COVID-19 និងប្រឈមគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលធ្វើដំណើរនៅក្នុងប្រទេសថៃដោយសារតែមេខ្យល់បើកឡានក្នុងល្បឿនលឿនដើម្បីគេចពីប៉ូលីសជាក់ស្ដែងកាលពីថ្ងៃទី2វិច្ឆិកាមានពលករខ្មែរចំនួន4នាក់បានស្លាប់និង8នាក់ទៀតរងរបួសធ្ងន់ក្នុងគ្រោះថ្នាក់ចរាចរណ៍ក្រឡាប់ឡានក្នុងពេលធ្វើដំណើរនៅខេត្តស្រះកែវជាប់ព្រំដែនខេត្តបន្ទាយមានជ័យបច្ចុប្បន្នជនរងគ្រោះដែលស្លាប់ទាំង4នាក់ត្រូវបានអាជ្ញាធរថៃបញ្ជូនទៅដល់កម្ពុជាហើយចំណែកអ្នករងរបួសកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យខេត្តស្រះកែវនៅឡើយលោកថាពលករភៀសច្រើនឆ្លងដែនទៅប្រទេសថៃតាមច្រករបៀងព្រំដែនខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យតាក់ទងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកការពារព្រំដែនលោកអ៊ុំសុផលប្រាប់អាស៊ីសេរីថានៅព្រំដែនខេត្តបន្ទាយមានជ័យពុំសូវមានពលករឆ្លងដែនទៅប្រទេសថៃនោះទេលោកអះអាងថាសមត្ថកិច្ចបានដាក់ពង្រាយកងកម្លាំងជាច្រើននាក់នៅតាមព្រំដែនដើម្បីទប់ស្កាត់ពលករឆ្លងដែនជារៀងរាល់ថ្ងៃដែរប៉ុន្តែលោកថាការដែលមានពលករឆ្លងដែននេះភាគច្រើនកើតឡើងដោយសារពួកគេលួចឆ្មក់នៅពេលដែលពុំមានសមត្ថកិច្ចប្រចាំការប៉ុណ្ណោះមិនមែនទេបងមិនមែនទេមិនមែនមកវិស័យផ្សេងផ្សេងទេគឺគាត់ទិញឡានផ្ដោគំបាត់បងហ៎បងខ្ញុំបានឈូសប៉ូលីសថៃអស់ហើយខ្ញុំបានអ្នកតំណងហ្នឹងមិនមែនចេញផ្ទៃទេបងវាកំផុងគឺគាត់ចាញ់បងមួយចោលទីទីគាត់ឯមកថៃគាត់ខ្វះកម្មកតទៅគាត់ចេះទេទេចាក់អស់ខ្មែរទេកម្មកយើងចាស់ចាស់ដែរមកវិញទេណាខាងថៃគេវាចេះតាមខាវទៅវិញមេប៉ូលីសផ្កាយមួយរូបនេះបន្តថានៅថ្ងៃដដែលនេះអាជ្ញាធរថៃបានចាប់បញ្ជូនពលករខ្មែរចំនួន35នាក់ត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដែនខេត្តបន្ទាយមានជ័យរបាយការណ៍របស់អាជ្ញាធរថៃឲ្យដឹងថារយៈពេលមួយសប្តាហ៍កន្លងទៅនេះមានពលករខ្មែរជិត 1,000 នាក់ត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់អាជ្ញាធរថៃបានបង្កើនការរឹតបន្តឹងនៅតាមព្រំដែនជាប់កម្ពុជាដើម្បីទប់ស្កាត់ពលករឆ្លងដែនដោយខុសច្បាប់ចំណែកគេហទំព័រ Facebook មន្ត្រីស្ថានទូតខ្មែរទទួលបន្ទុកពលករប្រចាំនៅប្រទេសថៃចុះផ្សាយកាលពីថ្ងៃទី4វិច្ឆិកាថាប្រសិនបើប្រជាពលរដ្ឋនិងជនបរទេសណាប្រទះឃើញអាជ្ញាធរថៃមានជាប់ពាក់ព័ន្ធនឹងការនាំពលករបរទេសចូលប្រទេសថៃដោយខុសច្បាប់អំឡុងពេលនេះពួកគេត្រូវប្រញាប់ជូនដំណឹងដល់អាជ្ញាធរថៃដើម្បីចាត់វិធានការជាបន្ទាន់
មន្ត្រីការពារសិទ្ធិពលករលោកលឹងសុផុនឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានពលករបរទេសរួមមានឡាវភូមាឬមីយ៉ាន់ម៉ានិងពលករខ្មែរសរុបជាង 30,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនដោយឡែកនៅក្នុងខែតុលាកន្លងទៅមានពលករខ្មែរជាង 1,000 នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្នុងពេលពួកគេឆ្លងដែនដោយខុសច្បាប់ហើយពលករភៀសច្រើនត្រូវបានបញ្ជូនត្រឡប់ទៅកម្ពុជាវិញហើយមួយចំនួនទៀតកំពុងជាប់ពន្ធនាគារនៅប្រទេសថៃលោកជឿជាក់ថាប្រសិនបើអាជ្ញាធរនៃប្រទេសទាំងពីរមិនបង្កើនការការពារនៅតំបន់ព្រំដែនឲ្យបានតឹងរឹងនោះទេពលករខ្មែរជាច្រើនអ្នកនឹងបន្តចាញ់បោកមេខ្យល់នាំឆ្លងដែនទៅប្រទេសថៃដែលប្រឈមនឹងគ្រោះថ្នាក់ទៀតជាមិនខានប៉ុន្តែដំណោះស្រាយដ៏សំខាន់នោះគឺរដ្ឋាភិបាលត្រូវប្រឹងប្រែងបង្កើតការងារនៅក្នុងស្រុកឲ្យពលរដ្ឋធ្វើខ្ញុំជីវិតាអាស៊ីសេរីលោកអ្នកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធារកាសខ្លី SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង12850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាលោកនាងជាទីមេត្រីលោកនាងកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះគឺជាខួប2ឆ្នាំនៃការធ្វើមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិចាររបបលោកហ៊ុនសែនបានប្រើគ្រប់វិធីទាំងអស់ដើម្បីបិទផ្លូវអ្នកនយោបាយដ៏មានឥទ្ធិពលរូបនេះមិនឲ្យចូលស្រុកវិញបានឡើយមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិលើកឡើងថាឋានៈដឹកនាំរបស់គណៈបកនេះគឺនៅតែមានបំណងវិលត្រឡប់ទៅកម្ពុជាវិញដោយមិនខ្លាចការគំរាមកំហែងណាមួយនោះឡើយចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះការបង្ក្រាបរបស់អាជ្ញាធររបបលោកហ៊ុនសែនមកលើសកម្មជនគណៈបកសង្គ្រោះជាតិនៅក្នុងព្រឹត្តិការណ៍9វិច្ឆិកាអាចរាប់បានថាជាការបង្ក្រាបទ្រង់ទ្រាយធំមិនធ្លាប់មានទៅលើអ្នកមានទស្សនៈនយោបាយផ្ទុយតាមរយៈប្រព័ន្ធតុលាការមនុស្សរាប់រយនាក់ត្រូវបានចោទប្រកាន់ចាប់ខ្លួននិងផ្ដន្ទាទោសដោយសារតែការអនុវត្តសិទ្ធិសេរីភាពនិងគាំទ្រមេដឹកនាំនយោបាយដែលពួកគាត់បញ្ជាក់មេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិនៅឃុំស្ពឺខេត្តកំពង់ចាមលោកសយស៊ីថាតគឺជាសមាជិកម្នាក់នៅក្នុងចំណោមសមាជិកជាច្រើនអ្នកផ្សេងទៀតនៃគណៈបក្សប្រឆាំងដែលត្រូវបានរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារជាង1ខែដោយចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់លោកឲ្យដឹងថាអង្គហេតុដែលនាំឲ្យគេចាប់ខ្លួននិងចោទប្រកាន់រូបលោកមិនមែនដោយសារតែលោកបានប្រព្រឹត្តបទល្មើសអ្វីនោះទេតែគឺដោយសារតែលោកបានជួបជុំគ្នាហូបនំបញ្ចុកសាមគ្គីនិងគាំទ្រគម្រោងមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីលោកសយស៊ីថាតថ្លែងទៀតថាការបង្ក្រាបរបស់អាជ្ញាធរលើប្រជាពលរដ្ឋនៅក្នុងព្រឹត្តិការណ៍9វិច្ឆិកាមានលក្ខណៈប្រហែលគ្នាទៅនឹងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ1997គ្រាន់តែមួយប្រើអាវុធនិងមួយទៀតប្រើប្រព័ន្ធតុលាការចាប់យកទៅដាក់គុកទាំងអយុត្តិធម៌គ្រួសារត្រូវបានចំណាយថវិកាដើម្បីទៅឲ្យប្តីនឹងបាននៅក្នុងគុកនឹងបានហូបបានឆ្ងាញ់បានអីវាខាតបង់ច្រើននិយាយចំទៅព្រឹត្តិការណ៍វាសាហាវប្រហែលគ្នាគ្រាន់តែមួយគុកមួយគឺគុកអត់ជញ្ជាំងគុកមួយធ្វើបាបយើងដោយគេថាទរណកម្មផ្លូវកាយនិងផ្លូវចិត្តតាមមួយទៀតគឺថាសម្លាប់ដោយបាត់បង់ជីវិតថានឹងវាប្រហែលគ្នាទេជាសិទ្ធិជាមនុស្សការស្លាប់ហើយនឹងការបាត់សេរីភាពនឹងគឺប្រហែលគ្នាដូចមនុស្សស្លាប់ដូចគ្នាដែរបាទដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019មិនបានសម្រេចគោលដៅនោះទេដោយសារតែរបបលោកហ៊ុនសែនបានរៀបរៀងគ្រប់រូបភាពមានទាំងការចល័តតបតាមបណ្ដោយព្រំដែននិងទីក្រុងភ្នំពេញការហាមឃាត់ក្រុមហ៊ុនយន្តហោះមិនឲ្យដឹកលោកសំរងស៊ីមកកម្ពុជាព្រមទាំងការស្នើសុំឲ្យប្រទេសថៃកុំអនុញ្ញាតឲ្យមានបកប្រឆាំងរូបនេះចូលទឹកដីថៃជាដើមជាងនេះទៅទៀតរបបលោកហ៊ុនសែនបានបើកយុទ្ធនាការទ្រង់ទ្រាយធំកម្ចាត់សកម្មជនបកប្រឆាំងនៅក្នុងស្រុក
អាញាធរបានចាប់ខ្លួនអ្នកគាំទ្រដំណើរវិលចូលស្រុកវិញរបស់លោកសំរងស៊ីយ៉ាងហោចណាស់ជាង70អ្នកដាក់ពន្ធនាគារនិងចោទប្រកាន់សកម្មជនលើសពី130អ្នកពីបទរួមគំនិតក្បត់និងញុះញង់មកទល់ពេលនេះតឡាការរបបលោកហ៊ុនសែននៅតែប្រាស់ប្រាស់សំណុំរឿងនៃព្រឹត្តិការណ៍9វិច្ឆិកាជាហេតុផលដើម្បីចោទប្រកាន់ចាប់ខ្លួននិងផ្ដន្ទាទោសលើមន្ត្រីនិងសកម្មជនបកប្រឆាំងដដែលដើម្បីបំបិទសិទ្ធិនយោបាយរបស់ពួកគាត់គិតមកត្រឹមដើមខែវិច្ឆិកាឆ្នាំ2021នេះមានសកម្មជនច្រើនជាង25នាក់ត្រូវបានតឡាការផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ7ឆ្នាំក្នុងពេលដែលសកម្មជនរាប់រយនាក់ផ្សេងទៀតកំពុងតែរង់ចាំសវនាការប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាគាត់សម្គាល់ថាការចាប់ខ្លួននៅក្នុងព្រឹត្តិការណ៍9វិច្ឆិកានោះគឺជាការចាប់ខ្លួនសកម្មជននយោបាយច្រើនជាងពេលណាណាទាំងអស់ក្រោយការបោះឆ្នោតឆ្នាំ1993លោកថាចំណាត់ការទាំងឡាយលើសកម្មជនបកប្រឆាំងទាំងនេះធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិមើលឃើញកាន់តែច្បាស់អំពីកង្វះឯករាជ្យនៃប្រព័ន្ធតុលាការកម្ពុជាហើយសេចក្តីសម្រេចនៅក្នុងសំណុំរឿងទាំងនោះទៀតសោតត្រូវបានគេវាយតម្លៃថាមិនមានយុត្តិធម៌តាមផ្លូវច្បាប់នោះឡើយអ្នកណាក៏ដោយតែមានកំហុសគឺគេកាត់ទោសទាំងអស់ហ្នឹងបើមានទោសទាំងអស់គ្នាហ្នឹងមិនមែនតែសកម្មជននយោបាយទេប៉ុន្តែគាត់ថាដោយសារតែប្រព័ន្ធយុត្តិធម៌ដែលគេមើលឃើញថាវាអត់មានឯករាជ្យពិតប្រាកដសម្រាប់ដំណើរការកាត់សេចក្តីអ្នកនយោបាយអញ្ចឹងហើយវាធ្វើឲ្យអ្នកនយោបាយបកប្រឆាំងនឹងរងគ្រោះដោយសារតែប្រព័ន្ធយុត្តិធម៌យើងដែលមិនទាន់ឯករាជ្យហ្នឹងក្រៅពីការចាប់ឃុំខ្លួនចោតប្រកាន់និងផ្ដន្ទាទោសសកម្មជនបកប្រឆាំងដល់រាប់រយនាក់បែបនេះហើយរបបលោកហ៊ុនសែនបានប្រើវិធីសាស្ត្រមួយទៀតដើម្បីបិទច្រកថ្នាក់ដឹកនាំនិងសកម្មជនបកប្រឆាំងមួយចំនួនដែលកំពុងតែភៀសខ្លួននៅក្រៅប្រទេសមិនឲ្យវិលមកកម្ពុជាវិញនោះគឺការលុបចោលលិខិតឆ្លងដែនរបស់ពួកគេប្រមាណ40នាក់ដែលករណីនេះត្រូវបានក្រមមន្ត្រីសិទ្ធិមនុស្សចាត់ទុកថាជាទង្វើល្មើសច្បាប់ធ្ងន់ធ្ងរប្រព្រឹត្តដោយអាជ្ញាធររដ្ឋាភិបាលកម្ពុជាបើទោះបីជាយ៉ាងនេះក្តីមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងដដែលថាចំណាត់ការលើសកម្មជនបកប្រឆាំងនៅក្នុងព្រឹត្តិការណ៍9វិច្ឆិកានោះគឺជាការអនុវត្តច្បាប់មិនមែនជាការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលចាត់ទុកដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីថាជាផែនការទុច្ចរិតដើម្បីផ្ដួលរំលំរដ្ឋាភិបាលដូច្នេះអ្នកគាំទ្រផែនការទាំងនេះមិនអាចរួចខ្លួននោះឡើយតែតោងទៅនឹងការលុបចោលលិខិតឆ្លងដែនរបស់មន្ត្រីជាន់ខ្ពស់និងសកម្មជនបកប្រឆាំងវិញលោកសុកអេសានទទួលស្គាល់ថាការធ្វើបែបនេះគឺដើម្បីបិទផ្លូវពួកគេមិនឲ្យវិលចូលប្រទេសកម្ពុជាវិញព្រោះលោកថារដ្ឋាភិបាលចាត់ទុកអ្នកទាំងនោះថាជាក្រុមខុសច្បាប់លោកបន្ថែមថាអ្នកទាំងនោះមិនទទួលស្គាល់រដ្ឋាភិបាលដូច្នេះរដ្ឋាភិបាលក៏មិនទទួលស្គាល់ឯកសារផ្លូវច្បាប់របស់ពួកគេនោះដែរបើឲ្យក្រុមនេះចូលស្រុកវានាំឲ្យមានអរិភាពនៅក្នុងសង្គមនៅសន្តិភាពសុខដុមរមនានៅក្នុងសង្គមវាអត់មានទេអញ្ចឹងគឺថាមិនបាច់ឲ្យចូលមិនខ្វល់ទេឲ្យអ្នកឯងនៅក្រៅប្រទេសរហូតទៅគឺងាប់ទៅអានេះវាស្រួលស្ដាប់អ្នកឯងរីរោគវិជាតិកាយាការចូលបានអានឹងអ្នកឯងទៅអរិយរដ្ឋាភិបាលអត់តាក់ទងជាមួយអ្នកឯងតទៅទៀតទេឆ្លើយតបទៅនឹងការលើកឡើងនេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងថាគណៈបកកាន់អំណាចបកស្រាយតាមតែចិត្តនឹកឃើញដោយមិនមើលច្បាប់លោកថាការប៉ុនប៉ងបាត់ផ្លូវពួកលោកឲ្យនៅក្រៅប្រទេសអស់មួយជីវិតបែបនេះមានន័យស្មើនឹងការនិរទេសប្រជាពលរដ្ឋខ្លួនឯងដែលជាទង្វើរំលោភបំពានធ្ងន់ធ្ងរលើរដ្ឋធម្មនុញ្ញពួកយើងខ្ញុំអើមានចិត្តខ្មែរទីកំណើតមិនមែនជាសញ្ជាតិសិបនិមិត្តទេណាសញ្ជាតិសិបនិមិត្តបានគេដកបានដោយសញ្ជាតិទីកំណើតមិនអាចពីណាមកដកសញ្ជាតិយើងបានទេអញ្ចឹងយើងជាខ្មែរយើងត្រូវតែមានសិទ្ធិក្នុងការរស់នៅប្រើប្រាស់ឯកសារអីជារបស់ខ្មែរប៉ុន្តែអ្វីៗទៅវាសិនរឿងនយោបាយសារលោកហ៊ុនសែនកាត់ចង់បបាក់ទឹកចិត្តរបស់យើងអញ្ចឹងបានកាត់តែធ្វើទៅបាទប៉ុន្តែយើងក៏មានតែអ្នកតល់ច្រកអស់ច្រកក្នុងការធ្វើអ្វីៗដែររដ្ឋធម្មនុញ្ញចែងថាប្រជាពលរដ្ឋខ្មែរមិនអាចត្រូវបានដកសញ្ជាតិឬនិរទេសឡើយហើយពលរដ្ឋខ្មែរដែលកំពុងតែរស់នៅបរទេសត្រូវបានរដ្ឋគាំពារបើទោះបីជាមិនអាចវិលត្រឡប់ទៅកម្ពុជាវិញនៅក្នុងពេលនេះក្តីលោកអេងឆៃអៀងបញ្ជាក់ថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនៅតែមានបំណងវិលត្រឡប់ទៅមាតុប្រទេសវិញនិងកំពុងតែរិះរងវិធីដើម្បីធ្វើមាតុភូមិនិវត្តន៍រាយសកម្មជនមូលដ្ឋានឯនោះវិញពួកគេឲ្យដឹងថាការវិលចូលស្រុករបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគឺជាអ្វីដែលពួកគាត់ទន្ទឹងរង់ចាំដើម្បីស្ដារស្ថានភាពនយោបាយបង្រួបបង្រួមជាតិព្រមទាំងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សមានដំណើរការជាថ្មីឡើងវិញខ្ញុំបាទឈ្មោះណារ៉េត With you Asis Ray ប្រធានាទី Washington ចលនានេះជាទីមេត្រីអតីតសកម្មជនដីធ្លីនៅតំបន់បឹងកក់គឺលោកស្រីសាទផា
នៅតែបដិញ្ញាបន្តចូលរួមសកម្មភាពតវ៉ាទាមទាររយុត្តិធម៌សង្គមដដដែលបើទោះបីជាលោកស្រីប្រឈមការគំរាមកំហែងការធ្វើទុកបុកម្នេញនិងការចាប់ខ្លួនដាក់ពន្ធនាគារយ៉ាងណាក្តីចតាលោកស្រីសាទផាគឺជាបុគ្គលបែបណាទើបហ៊ានលះបង់ពេលវេលានិងកម្លាំងកាយចិត្តចូលរួមការតវ៉ាទាមទារយុត្តិធម៌សង្គមបែបនេះចាលោកសេចក្តីបណ្ឌិតមានសេចក្តីរីកាពុស្ដាអំពីរឿងនេះបើទោះបីអាញាធររបបលោកហ៊ុនសែនបានចាប់ខ្លួនលោកស្រីសាទផាឲ្យរស់រងទុក្ខវេទនាក្នុងពន្ធនាគាររយៈពេល1ឆ្នាំក្តីក៏អតីតស្ត្រីរងគ្រោះដេកធ្លីនៅតំបន់បឹងកក់រូបនេះនៅតែក្លាហាននិងមិនបញ្ឈប់សកម្មភាពទាមទារយុត្តិធម៌សង្គមឡើយលោកស្រីសាទផាដែលទើបចេញពីពន្ធនាគារថ្លែងថាលោកស្រីនឹងបន្តចូលរួមតវ៉ាជាមួយសហគមន៍រងគ្រោះដេកធ្លីផ្សេងទៀតនឹងចូលរួមតវ៉ាជាមួយនឹងក្រុមគ្រួសារសកម្មជនគណបក្សសង្គ្រោះជាតិនិងពលរដ្ឋដទៃទៀតដើម្បីទាមទារឲ្យរដ្ឋាភិបាលដោះលែងសកម្មជននយោបាយសកម្មជនសង្គមសកម្មជនដីធ្លីបរិស្ថាននិងសិទ្ធិមនុស្សព្រមទាំងស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យរស់ឡើងវិញខ្ញុំនឹងតស៊ូទាមទារភាពយុត្តិធម៌ដើម្បីជួយសង្គមជាតិខ្ញុំលះបង់បូជាជីវិតដើម្បីជួយជាតិទី1ខ្ញុំបាត់ខ្លួនទី2ខ្ញុំជាប់គុកទី3ពីការបូជាជីវិតសូមឲ្យអង្គការជាតិនិងអន្តរជាតិជួយមើលខ្មែរតែខ្មែរពងតរឹមទុកអ្វីដែលជាស្រ្តីស្រ្តីខ្មែរទាមទារគ្រាន់តែបាត់ដៃទៅទេគេវាយគេចាប់គេធ្វើបាបរហូតដល់ខ្ញុំពីការជើងដល់ខ្ញុំមានការជិះចាប់ខ្ញុំនឹងលះបង់ជីវិតខ្ញុំតទៅខ្ញុំមិនអាចរៀនថយបានលោកស្រីសាផាមានវ័យ49ឆ្នាំជាស្ត្រីមេម៉ាយមានកូន2នាក់គ្រួសាររបស់លោកស្រីជាអតីតអ្នករងគ្រោះបាត់បង់ដីធ្លីនិងផ្ទះសម្បែងនៅតំបន់បឹងកក់ដោយសាររដ្ឋាភិបាលលោកហ៊ុនសែនបានជួលដីតំបន់នោះរយៈពេល99ឆ្នាំទៅឲ្យក្រុមហ៊ុនស៊ូកាគូរបស់សមាជិកព្រឹទ្ធសភាគណបកប្រជាជនកម្ពុជាគឺអុកញ៉ាឡៅមេងខិនកាលពីឆ្នាំ2007ភាពអយុត្តិធម៌នេះបានជំរុញឲ្យលោកស្រីចាប់ផ្ដើមចូលរួមទាមទាររកយុត្តិធម៌សង្គមយ៉ាងសកម្មតាំងពីពេលនោះមកខ្ញុំទាមទារដោះស្រាយរឿងដីធ្លីខ្ញុំគេបានចាប់ធ្វើបាបខ្ញុំឆក់ពួកខ្ញុំវាយពួកខ្ញុំគ្រប់សពបែបទាំងអស់ខ្ញុំរងរកស៊ីទូប្រជែងលើក្បាលខ្ញុំអរទាសលក់អមមខ្ញុំបានដីធ្លីរស់នៅតែគេមកយកខ្ញុំមួយព្រិចភ្នែកខ្ញុំមានការឈឺចាប់មែនតើខ្ញុំមកចេញតវ៉ាបន្តបន្ទាប់រហូតតាំងពីអ្នកទោសនយោបាយអ្នកទោសមនសិការដែលគេចាប់ទៅខ្ញុំចេញមុខតរហូតខ្ញុំអត់បាក់ម្ដងឡើយអតីតសកម្មជនដីធ្លីតំបន់បរិយាឡានិងជាមិត្តភក្តិរបស់លោកស្រីសាផាគឺលោកស្រីជុំងាន់អះអាងថាការចូលរួមទាមទារយុត្តិធម៌សង្គមរបស់លោកស្រីសាផាគឺកើតចេញពីបេះដូងនិងឆន្ទៈរបស់គាត់ដែលគ្មានអ្នកណាម្នាក់អាចរារាំងគាត់បានឡើយសាថាគាត់ឈឺឆ្អែលរឿងសង្គមខ្លាំងណាព្រោះដោយសារអីគាត់ឃើញរឿងអយុត្តិធម៌ក្នុងសង្គមអញ្ចឹងពេលគាត់ឃើញរឿងអយុត្តិធម៌កន្លែងណាគាត់តែងតែទៅឯងមិនថាដីធ្លីឬក៏តាមបាក់ឬក៏ដោយលោកគ្រូរងឈុននេះជាតាមគាត់ទៅទៀមទារហូតអញ្ចឹងបើដូចខ្ញុំតវ៉ាទៅរឿងដីធ្លីឯងប៉ុនរឿងអយុត្តិធម៌អីផ្សេងផ្សេងខ្ញុំអត់ទៅចូលរួមព្រោះដោយសារអីខ្ញុំខ្លាចជាងគាត់អញ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនលោកសីសាផាដល់ក្នុងមន្ទីរពេទ្យព្រះសង្ឃកាលពីថ្ងៃទី27ខែតុលាឆ្នាំ2020ក្នុងពេលលោកស្រីកំពុងសម្រាកព្យាបាលរបួសប្រេះឆ្អឹងក្បាលជង្គង់ធ្ងន់ធ្ងរដែលកើតឡើងដោយសារអាញាធរបង្ក្រាបដោយហិង្សាលើលោកស្រីជាបន្តបន្ទាប់ក្នុងពេលតវ៉ាទាមទារយុត្តិធម៌សង្គមការចាប់ខ្លួននេះពាក់ព័ន្ធនឹងការចូលរួមតវ៉ាអហិង្សានៅខាងមុខស្ថានទូតចិនដើម្បីទាមទារឲ្យគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីថ្ងៃទី23ខែតុលាឆ្នាំ2020ចាំត្រូវការកិច្ចប្រឹងប្រែងទីក្រុងប៉ារីស23ដុល្លារចូលក្រុមរបស់ខ្ញុំរបស់ញ៉ាំខ្ញុំបានរៀបចំបងប្អូនដែលឈរលើបណ្ដាតវ៉ានាទីនេះណាមេតាព្រំសៃរយៈពេល5នាទីតុលាការក្រុងភ្នំពេញបានកាត់ទោសលោកស្រីឲ្យជាប់ពន្ធនាគាររយៈពេល12ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកស្រីសាផាទើបត្រូវបានតុលាការដោះលែងពីពន្ធនាគារកាលពីថ្ងៃទី28ខែតុលាបន្ទាប់ពីជាប់ឃុំគ្រប់ចំនួនកំណត់លោកស្រីសាផារៀបរាប់ទាំងក្តុកក្តួលថាការឃុំខ្លួនលោកស្រីនេះគឺជារឿងអយុត្តិធម៌បំផុតជាពិសេសអ្វីដែលលោកស្រីឈឺចាប់មិនអាចបំភ្លេចបាននោះគឺប៉ូលីសស្រី2នាក់បានបង្ខំឲ្យលោកស្រីដោះខោអាវទាំងអស់ក្នុងពេលបញ្ជូនទៅតុលាការ
ចាប់ខ្ញុំទៅដល់តុលាការហ្នឹងគេឲ្យខ្ញុំចូលក្នុងបន្ទប់គេឆែកឆែកហ្នឹងឲ្យស្រាប់ខោអាវទាំងអស់ឲ្យខ្ញុំនឹងដុតជង្គង់ចុះដែលជើងខ្ញុំកំពុងតែឈឺខ្ញុំចង់សួរថាខ្ញុំទោសគ្រឿងញៀនឬខ្ញុំទោសជួយសង្គមខ្ញុំយំរាល់ថ្ងៃដោយសារខ្ញុំមានការជឿចាប់មែនទែនដោយសារខ្ញុំជាមនុស្សស្រីម្នាក់ខ្ញុំអត់បានធ្វើអីខុសទៅមកមួយគេឲ្យអ្នកទោសអ្នកមកឆែកខ្លួនខ្ញុំឲ្យខ្ញុំស្រាប់ដែរហើយឲ្យខ្ញុំនឹងដឹកជួងដែរទៀតចឹងភាពអចិត្តធម៌ចំពោះខ្ញុំខ្លាំងមែនទែនដោយសារខ្ញុំមិនមែនទោសគ្រឿងញៀនទេខ្ញុំមិនមែនទោសលក់អាវុធហើយក៏ខ្ញុំក៏មានទោសលក់ជាតិដែរនេះធ្វើបាបដល់ខ្ញុំខ្ញុំជឿចាប់មែនទែនខ្ញុំលោកស្រីបន្តថាពេលនៅក្នុងពន្ធនាគារលោកស្រីបានជួបរឿងអយុត្តិធម៌បន្ថែមទៀតដូចជាពេទ្យពន្ធនាគារឬអើងនឹងមិនជួយព្យាបាលរបួសលោកស្រីនោះទេដោយសារភាពអយុត្តិធម៌និងរបួសជើងឈឺចាប់ខ្លាំងនេះធ្វើឲ្យលោកស្រីលេបថ្នាំប៉ុនប៉ងបញ្ចប់ជីវិតនៅក្នុងពន្ធនាគារថែមទៀតផងប៉ុន្តែត្រូវបានមន្ត្រីពន្ធនាគារបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យរុស្ស៊ីតាន់ពេលជើងខ្ញុំឈឺខ្លាំងពេកខ្ញុំហៅពេទ្យពេទ្យគាត់មើលខ្ញុំទេឈ្មោះពេទ្យផ្សេងគេឆ្លើយថាជើងខ្ញុំឈឺគាត់ថ្ងៃមួយខ្ញុំលេបថ្នាំសម្រាប់ខ្លួនពីថ្ងៃ21ខែ1ខ្ញុំបានដាក់បងមិនឲ្យទីស្រឡាញ់អ៊ុបអូនទាំងអស់គេថារងគុកមែនទែនគេអត់មើលខ្ញុំទេជើងខ្ញុំគេថាក៏ជំយំដែរអ្នកចូលរួមតវ៉ាទាមទារយុត្តិធម៌សង្គមក៏បង្ហាញពីភាពអយុត្តិធម៌និងភាពបន្តរក្តីជាច្រើនដូចជាអ្នកជាប់ឃុំក្រីក្ររស់នៅក្នុងស្ថានភាពចង្អៀតណែនខុសពីអ្នកជាប់ឃុំដែលមានលុយការលក់អីវ៉ាន់មានតម្លៃថ្លៃខ្លាំងលាក់បាំងការឆ្លងជំងឺកូវីដ-19ព្រមទាំងម្ហូបអាហារគ្មានអនាម័យជាដើមចឹងសូមឲ្យបំបត្តិប្រៃនឹងចោលដោយសារឥឡូវហ្នឹងមានកូវីដអ្នកជក់នឹងខ្លាំងរឿងម្ហូបនៅក្នុងទឹកពេស៊ីដំបាយឲ្យពួកខ្ញុំហូបនេះមិនបានទាំងឆ្កែស៊ីផងក៏គេអត់លៀងដែរម្ហូបពេលគេស្រោឲ្យហូបមានតែក្បាលមួនពងខ្យល់មួននិងចំពោះមួនមានទាំងរោមនិងអីទាំងអស់ចឹងមានតែរបស់ប្រព័ន្ធហ្នឹងលោកពួកខ្ញុំហូបជឿចាប់ពេលខ្ញុំដូសឡោមកជុំវិញរឿងនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុសាវនាបានទេដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលចំណែកអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសិហាវិញលោកចាត់ទុកថាការលើកឡើងរបស់លោកស្រីសាទផាគឺជារឿងភូតកុហកខណៈមិនទាន់មានការស៊ើបអង្កេតនៅឡើយវាអត់មានហេតុផលអីដែលយើងត្រូវធ្វើរបៀបហ្នឹងទេអញ្ចឹងជាការចោទប្រកាន់មួយដោយគ្មានហេតុផលដោយគ្មានផលតាមមួយច្បាស់លាស់គឺជាការគ្រាន់តែនិយាយឲ្យស្រាប់តែបាននិយាយដើម្បីជាការចោទប្រកាន់ទៅលើសមាជិកទោះយ៉ាងណាលោកសីសាថារីគុណថាការឆ្លើយតបរបស់មន្ត្រីប៉ូលីសក្រុងភ្នំពេញបែបនេះគឺជាលេសដោះសារដើម្បីការពារក្រុមខ្លួនតែប៉ុណ្ណោះក្រោយចេញពីពន្ធនាគារលោកសីសាថាក៏បានទៅជួបអង្គការសិទ្ធិមនុស្សក្នុងស្រុកមួយចំនួននឹងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិដើម្បីរៀបរាប់ប្រាប់និងសារសុំជួយអន្តរាគមន៍ចំពោះភាពអយុត្តិធម៌លើរូបគាត់នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសមត្ថមានប្រសាសន៍ថាប្រសិនបើគ្មានរឿងអាក្រក់កើតឡើងទេលោកសីសាផាក៏មិនអាចរៀបរាប់រឿងរ៉ាវឈឺចាប់បែបនេះបានដែរលោកមើលឃើញថាលោកសីសាផាបានទទួលរងភាពអយុត្តិធម៌តាំងពីដំបូងមកម្ល៉េះព្រោះការចូលរួមតវ៉ារបស់គាត់គឺធ្វើឡើងដោយសន្តិវិធីស្របតាមច្បាប់ដូច្នេះមិនគួរត្រូវបានចាប់ឃុំខ្លួនឡើយលោកចាត់ទុកថាករណីប៉ូលីសបង្ខំឲ្យស្ត្រីសកម្មជនសង្គមរូបនេះដោះសម្លៀកបំពាក់និងមិនយកចិត្តទុកដាក់ព្យាបាលរបួសជើងគាត់នៅក្នុងពន្ធនាគារនោះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរប៉ូលីសមានការឆែកឆេរប៉ុន្តែគាត់ថាវិធីសាស្ត្រនិងនីតិវិធីក្នុងការឆែកឆេរឬការដោះដូរសម្ភារៈវាមានច្រើនអញ្ចឹងមិនគួរជ្រើសរើសវិធីណាដែលប៉ះពាល់ទៅដល់កិត្តិយសនិងកេរ្តិ៍ឈ្មោះនៃការខ្មាស់អៀនខ្លាំងពេកទេហើយមួយទៀតទោះបីជាគាត់ជន់ជាប់នៅក្នុងពន្ធនាគារក៏ដោយសិទ្ធិដតីទៀតគឺគាត់មានដូចពលរដ្ឋដតីទៀតចឹងគឺសិទ្ធិក្នុងការព្យាបាលសិទ្ធិទទួលបានសេចក្តីថ្លៃថ្នូរគឺគ្មានការរើសអើងងាកមកលោកសីសាថាវិញក្រោយពីចេញពីពន្ធនាគារលោកស្រីកំពុងជួបបញ្ហាជាច្រើនដូចជាគ្មានប្រាក់សម្រាប់ព្យាបាលរបួសជើងនិងសម្រាប់សងបំណុលធនាគារជាដើមខ្ញុំអត់មានអីទាំងអស់ខ្ញុំចេញពីពន្ធនាគារមកខ្ញុំដើរអស់ពីជើងពេលគេចាប់ខ្ញុំទៅស្អប់ពីជើងស្ទាក់ខ្ញុំមកវិញក៏ខ្ញុំអត់មានទៅជើងស្ទាក់ដែរខ្ញុំមានលុយតែ2300នៅក្បែរពីក្នុងពន្ធនាគារមកខ្ញុំមិនចង់មិនចូលទៅបានទេថាខ្ញុំនៅជាប់មិនអស់ធនាគារតែថាខ្ញុំមិនចង់ផងតែចាក់លេខភ្លើងពួកខ្ញុំពុកតែខ្វះខាតពុកតែ7នាវសូមបងប្អូនជួយនឹងខ្ញុំជើងខ្ញុំពុកតែចាប់ណាស់ឥឡូវខ្ញុំត្រូវការមើលជើងមុនសិនយ៉ាងណាក៏ដោយចុះលោកស្រីសាផាអះអាងថា
ទោះបីជាលោកស្រីរងទុក្ខវេទនានិងប្រឈមបញ្ហាច្រើនប៉ុណ្ណាក៏ដោយក៏លោកស្រីមិនអាចបញ្ឈប់ការទាមទារយុត្តិធម៌សង្គមឡើយដោយសារលោកស្រីឃើញភាពអយុត្តិធម៌កើតមានគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីតេតតនឹងការប្រើប្រាស់កម្លាំងពលកម្មកុមារឯនេះវិញចាមន្ត្រីសង្គមស៊ីវិលបារម្ភពីការប្រើប្រាស់កម្លាំងពលកម្មកុមារនៅក្នុងសិប្បកម្មលអិតថាធ្វើឲ្យប៉ះពាល់ទៅដល់ការសិក្សារបស់កុមារសង្គមស៊ីវិលរកឃើញថាម្ចាស់សិប្បកម្មលអិតជាច្រើនកន្លែងកំពុងតែប្រើប្រាស់កម្លាំងពលកម្មកុមារហើយអាជ្ញាធរមិនបានចាត់វិធានការនៅឡើយទេចាការប្រើប្រាស់កម្លាំងពលកម្មកុមារនេះគឺភាគច្រើនដោយសារតែឪពុកម្ដាយជំពាក់បំណុលម្ចាស់សិប្បកម្មទាំងនោះចាលោកមានរិទ្ធមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតអំពីរឿងនេះមន្ត្រីសង្គមស៊ីវិលជំរុញឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអនុវត្តនូវវិធានការបានម៉ឺងម៉ាត់លើម្ចាស់សិប្បកម្មលអិតណាដែលបណ្ដាច់បណ្ដោយឲ្យកុមារធ្វើការងារនៅក្នុងលអិតរបស់ខ្លួនសង្គមស៊ីវិលព្រួយបារម្ភថាការបណ្ដាច់បណ្ដោយឲ្យកុមារធ្វើការងារបែបនេះអាចនឹងធ្វើឲ្យពួកគេបោះបង់ចោលការសិក្សានៅពេលខាងមុខបានសហព័ន្ធសហជីពកម្មករសំណង់ក្នុងព្រៃឈើបានស្រាវជ្រាវនៅតាមសិប្បកម្មលអិតប្រមាណ30កន្លែងនៅខេត្តជុំវិញរាជធានីភ្នំពេញកាលពីឆ្នាំ2018ហើយរកឃើញថាមានកម្មករជាង 6,000 នាក់ធ្វើការជាមួយឪពុកម្ដាយរបស់ពួកគេនៅក្នុងសិប្បកម្មលអិតទាំងនោះក្នុងនោះក៏មានកុមារអាយុក្រោម18ឆ្នាំជាង600នាក់ហើយបច្ចុប្បន្ននៅតែបន្តកើតមានដដែលអគ្គលេខាធិការសហព័ន្ធសហជីពកម្មករសំណង់ក្នុងព្រៃឈើលោកយ៉ាន់ធីប្រវិសុសីស្រីថាបញ្ហាធំបំផុតនោះគឺបំណុលដែលពុកម្ដាយភីច្រើនបានខ្ចីប្រាក់ពីម្ចាស់សិប្បកម្មលអិនមុនយកមកប្រើប្រាស់រួចហើយនាំសមាជិកគ្រួសាររបស់ពួកគាត់រួមទាំងកុមារផងទៅធ្វើការដើម្បីរកប្រាក់សងបំណុលថកាយវិញលោកបញ្ជាក់ទៀតថាក្មេងៗមួយចំនួនរវល់ធ្វើការងារជាមួយពុកម្ដាយមិនបានទៅរៀនសូត្រនៅសាលារៀននោះទេលោកប្រួយបារម្ភថាការធ្វើបែបនេះនឹងធ្វើឲ្យកុមារទាំងនោះលែងខ្វល់ខ្វាយពីការរៀនសូត្រហើយអាចនឹងធ្វើឲ្យពួកគេបោះបង់ចោលការសិក្សានាពេលខាងមុខផងលោកជឿជាក់ថាមានកម្មករខ្លះមានបំណុលបន្សល់ទុកដល់កូនៗរបស់ពួកគេបន្តទៀតដោយសារតែពួកគាត់ធ្វើការងារបានប្រាក់ចំណូលតិចតួចហើយត្រូវបែងចែកសម្រាប់ដោះស្រាយជីវភាពគ្រួសារផងនិងដើម្បីបានសងបំណុលថកាយផងលក្ខខណ្ឌការងារគឺគ្មានម៉ោងពេលអីត្រឹមត្រូវទេជួនកាលទៅគាត់ត្រូវងើបពីយប់ដើម្បីបានលទ្ធផលអត់នឹងបានច្រើនគាត់ត្រូវងើបម៉ោង3ម៉ោង4ព្រឹកហ្នឹងត្រូវចាប់ដើមធ្វើការជូនអត់ជូនអីយកទៅកន្លែងលកន្លែងឲ្យរៀបចំរៀបអីអញ្ចឹងណាដោយសារថាគិតពីលទ្ធផលគិតពីលទ្ធផលគេអត់គិតម៉ោងគិតអីចាលក្ខខណ្ឌការងារហ្នឹងវាពិបាកឲ្យសុខភាពសុវត្ថិភាពហ្នឹងគាត់គុំមិនសូវមានសុវត្ថិភាពដែរព្រោះគាត់ធ្វើការនៅកន្លែងដៅហើយដៃជើងគាត់អីហ្នឹងគ្មានសម្ភារៈអីការពារទេលោកយ៉ាំធីបន្ថែមថាបច្ចុប្បន្នមានម្ចាស់សិប្បកម្មលអិតមួយចំនួនមិនដឹងថាកម្មករបានប្រើប្រាស់កម្លាំងពលកម្មកុមារនៅក្នុងសិប្បកម្មរបស់ខ្លួននោះទេនឹងខ្លះទៀតថាកែដឹងដែរក៏ប៉ុន្តែធ្វើមិនដឹងមិនឮហើយថែមទាំងបានជួយលាក់បាំងកម្មករកុមារនៅពេលដែលអាជ្ញាធរចុះទៅត្រួតពិនិត្យនៅក្នុងសិប្បកម្មរបស់ពួកគេទៀតផងអាញាធរក៏ទៅអញ្ចឹងទៅអត្តកាតកិច្ចក៏ទៅចំផ្លែតែមុនទៅអញ្ចឹងប្រាប់តកែឬក៏ប្រាប់នៃការថាទៅនេះគេរៀបចំហើយអង្គគេដេញផ្សេងផ្សេងចេញអត់ទៅអត្តកាតកិច្ចទៅបាត់អញ្ចឹងទៅអង្គធ្វើការធម្មតាចាស់ហ្នឹងគឺវាសំស ாய் ក្នុងការអនុវត្តដែរអញ្ចឹងណាប៉ុន្តែមិនដឹងថាតាំងពីអត្តកាតកិច្ចមកថាតើអត្តកាតកិច្ចហ្នឹងក៏ចោះបានមានចាប់បានថាលណាមានប្រើប្រាស់ក្មេងអត់ហើយបើសិនជាមានឧទាហរណ៍មានករណីការប្រើប្រាស់ក្មេងទៅតើអត្តកាតកិច្ចក៏មានវិធានការឬក៏ចំណាត់ការយ៉ាងណាគឺយើងអត់បានច្បាស់ដែរអញ្ចឹងណាកម្មករមួយគ្រួសារដែលបច្ចុប្បន្នកំពុងធ្វើការនៅក្នុងសិប្បកម្មលអិតនៅស្រុកមូកំពូលខេត្តកណ្ដាលបានប្រាប់វិសុយស៊ីស្រីទាំងផិតភ័យថាមួយរយៈពេលនេះមានអាជ្ញាធរចុះមកត្រួតពិនិត្យដល់កន្លែងធ្វើការងាររបស់ពួកគាត់ដែរក៏ប៉ុន្តែលោកស្រីមិនហ៊ាននិយាយលម្អិតអំពីសកម្មភាពនៃការចុះត្រួតពិនិត្យវាតម្លៃយ៉ាងណានោះទេជាងនេះទៅទៀតលោកស្រីក៏មិនប្រាប់អំពីស្ថានភាពការងារនៅកន្លែងធ្វើការងាររបស់ពួកលោកស្រីដែរដោយសារភ័យខ្លាចមានបញ្ហាជាមួយថកែខ្ញុំសូមឲ្យពួកខ្ញុំមិនអាចផ្ដល់ព័ត៌មានបានទេព្រោះគង់តែមានបញ្ហាអញ្ចឹងខ្ញុំមិនអាចនិយាយបានខ្លាចវាមានខុសឆ្គងពីអីពីទៅខ្លាចមានបញ្ហាអញ្ចឹងខ្ញុំអត់និយាយមកខ្ញុំធ្វើការចិត្តជាចំនួនដល់ពេលអញ្ចឹងវាអត់ទៀងទេព្រោះយើងធ្វើបានច្រើនបានច្រើនតាមផ្នែករបស់គេហ្នឹងព្រោះផ្នែកផ្សេងទៅគេគិតតម្លៃផ្នែកផ្សេងហ្នឹងមួយថ្ងៃវាគេចែកទៅបាន10,000ជាងណាតើតើនឹងបញ្ហានេះវិសុយស្រីមនាធិការណែនាំពីក្រសួងកាងារលោកហេងសួរដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបានឡើយទេនៅថ្ងៃទី4ខែវិច្ឆិកាក
ក៏ប៉ុន្តែក្រសួងកាងារបានបំភ្លឺនៅក្នុងសេចក្តីប្រកាសព័ត៌មានថាក្រុមអធិការកិច្ចកាងារបានចុះស្រាវជ្រាវនៅក្នុងសិប្បកម្មលោអិតនៅស្រុកមូកំពូលខេត្តកណ្ដាលគឺมันមានការប្រើប្រាស់កម្លាំងពលកម្មលើកុមារអាយុក្រោម15ឆ្នាំដោយសារពុកម្ដាយជំពាក់បំណុលម្ចាស់សិប្បកម្មនោះទេទូជាយ៉ាងណាកម្មករម្នាក់ធ្វើការនៅក្នុងសិប្បកម្មលោអិតនៅខេត្តកំពង់ធំលោកស្រីពោណៃប្រាវិសុសីស្រីថាគ្រួសារលោកស្រីមានគ្នា3នាក់នៅក្នុងនោះមានកូនប្រុសអាយុ17ឆ្នាំម្នាក់ផងកំពុងធ្វើការនៅក្នុងសិប្បកម្មលោអិតស្ត្រីវ័យ47ឆ្នាំរូបនេះបញ្ជាក់ថាខែណារមានការងារធ្វើទៀងទាត់ពួកលោកស្រីអាចធ្វើការរកប្រាក់ចំណូលបានជាង1,500,000រៀលនៅក្នុងមួយខែលោកស្រីបន្តថាប្រាក់ចំណូលទាំងនោះគឺសម្រាប់តែដោះស្រាយជីវភាពគ្រួសារតែប៉ុណ្ណោះមិនមានប្រាក់សន្សំដើម្បីដើរលេងកម្សាន្តឬសម្រាប់ព្យាបាលនៅក្នុងពេលធ្លាក់ខ្លួនឈឺនោះទេជាការមកអត់ឡោះធ្វើមានការមកទុកទួលមករស់ក៏រស់ទាំងក្បាក់ដែរបើយើងមិនទៅរស់ក៏អត់ដែរបើទៅរស់ទៅក៏បានហូបទៅឈឺក៏នៅផ្ទះមួយថ្ងៃពីរថ្ងៃទៅជាវិញទៅធ្វើទៀតទៅជួអត់អីទេអូគ្រូឯងដែរមិនខ្នោះហាសំភឹកល្មិចដែររឿងកូនចង់ឲ្យរៀនទាំងអស់ទាំងអស់គ្នាប៉ុនវិញ្ញាណអីរៀនអត់កើតកូនខ្ញុំវាសំខ្ញុំឆប់វាថាខ្ញុំសំខ្ញុំទៅបុះទេដល់ខ្ញុំតាំងកូនបើសិនឆប់ទៅបុះទៅទៅសម្រាប់ដល់វាឆប់វាមានទៅបុះវិញណាក៏វានៅនៅធ្វើការខែឲ្យជីទៅមួយខែ600,000លោកស្រីបន្តថានៅតំបន់ដែលលោកស្រីធ្វើការមានសិប្បកម្មលអិននិងលក្បឿងប្រមាណ50កន្លែងដែលមានកម្មករធ្វើការប្រមាណពី5នាក់ទៅជាង100នាក់នៅក្នុងមួយកន្លែងដែលក្នុងនោះសិប្បកម្មខ្លះក៏មានកុមារធ្វើការជាមួយឪពុកម្ដាយរបស់ពួកគេផងដែរកាលពីចុងឆ្នាំ2016អង្គការលីកាដូបានចេញផ្សាយរបាយការណ៍មួយទាក់ទងទៅនឹងពលកម្មកុមារនៅសិប្បកម្មលផលិតអិតរបាយការណ៍នេះពីពណ៌នាលំអិតអំពីមធ្យោបាយដែលម្ចាស់សិប្បកម្មជ្រើសរើសកម្មករដោយការផ្ដល់ប្រាក់កម្ចីនិងការផ្ដល់កន្លែងស្នាក់នៅដល់គ្រួសារទីទ័លក្ររបាយការណ៍រកឃើញថាម្ចាស់សិប្បកម្មទាំងនោះធានាផ្ដល់ប្រាក់កម្ចីដោយការសន្យារបស់កម្មករថាអ្នកទាំងនោះត្រូវធ្វើការនៅក្នុងសិប្បកម្មរហូតដល់ប្រាក់កម្ចីទាំងនោះត្រូវបានទូទាត់សងវិញគ្រប់ចំនួនទោះបីជាយ៉ាងណាក៏ដោយប្រាក់ឈ្នួលនៅក្នុងសិប្បកម្មមានចំនួនទាបណាស់ដែលចំនួននេះកម្មករអាចយកមកប្រើប្រាស់សម្រាប់តែផ្គត់ផ្គង់ជីវភាពរស់នៅតែប៉ុណ្ណោះគឺมันអាចសងបំណុលដល់ម្ចាស់សិប្បកម្មវិញបាននោះទេហើយកម្មករជាច្រើនបានខ្ចីប្រាក់បន្ថែមជាច្រើនទៀតពីម្ចាស់សិប្បកម្មអង្គការលីកាដូក៏រកឃើញទៀតថាមូលហេតុដំបូងឡើយដែលកម្មករខ្ចីប្រាក់ពីតកែលអិតគឺដោយសារតែសមាជិកក្នុងក្រុមគ្រួសាររបស់ពួកគេមានជំងឺឬទិន្នផលដំណាំមិនល្អប្រាក់កម្ចីដំបូងឡើយមានចំនួនតិចទេគឺចន្លោះពី200ទៅ300ដុល្លារអាមេរិកក៏ប៉ុន្តែរយៈពេលកាន់តែយូរយូរទៅប្រាក់បំណុលក៏ចេះតែកើនឡើងហើយកម្មករដែលបានផ្ដល់បទសម្ភាសន៍នៅក្នុងការសិក្សាស្រាវជ្រាវនេះមានជាប់ជំពាក់បំណុលសរុបចាប់ពី1000ដុល្លារទៅ6000ដុល្លារដែលជាចំនួនទឹកប្រាក់មួយដែលអ្នកទាំងនោះមិនអាចមានលទ្ធភាពសងអស់នោះឡើយនៅពេលដែលប្រាក់បំណុលឈានដល់កម្រិតយ៉ាងដូច្នេះហេតុការណ៍នេះក៏បានធ្វើឲ្យពលរដ្ឋទាំងនោះក្លាយជាកម្មករតជំនាន់ពីឪពុកទៅកូននិងឆ្លងដល់ចៅបន្ថែមពីលើការរកឃើញនេះរបាយការណ៍របស់អ្នកសិក្សាស្រាវជ្រាវនៅសាកលវិទ្យាល័យ Holloway នៃចក្រភពអង់គ្លេសកាលពីចុងឆ្នាំ2018កន្លងទៅក៏រកឃើញដែរថាពលរដ្ឋកម្ពុជារាប់ពាន់គ្រួសារដែលជាប់ជំពាក់បំណុលគេក្នុងនោះក៏រួមមានទាំងកុមារផងកំពុងធ្វើការងារនៅក្នុងស្ថានភាពដ៏លំបាកលំបិននិងដ៏គ្រោះថ្នាក់បំផុតដើម្បីបំពេញតម្រូវការឥដ្ឋដែលរបាយការណ៍ចាត់ទុកថាជាឥដ្ឋឈាមសម្រាប់ការសាងសង់របាយការណ៍ដដែលលើកឡើងថាកម្មករលអិតទាំងអស់នោះត្អូញត្អែថាពួកគេទទួលរងនៅជំងឺផ្លូវដង្ហើមដោយសារតែគ្មានឧបករណ៍ការពារផ្លូវដង្ហើមបណ្ដាលមកពីការដកដង្ហើមពីចំហាយនិងធូលីលអិតហើយមានករណីខ្លះកម្មករក៏បានរងគ្រោះថ្នាក់ដល់ពីការអវយវៈទៀតផងរបាយការណ៍ដឹងទៀតថានៅពេលណាដែលកម្មករត្រូវការព្យាបាលជំងឺឬចង់សម្រាកពីការងារម្ចាស់សិប្បកម្មមិនអនុញ្ញាតឲ្យសមាជិកគ្រួសាររបស់ពួកគេទៅជាមួយនោះទេដើម្បីធានាថាអ្នកចាក់ចេញពីលអិតនឹងវិលត្រឡប់មកវិញមន្ត្រីសហជីពលោកយ៉ាន់ធីយល់ថាដើម្បីដោះស្រាយកុំឲ្យមានការប្រើប្រាស់កម្លាំងពលកម្មកុមារថៅកែនិងអាណាព្យាបាលត្រូវសហការជាមួយអាជ្ញាធរពាក់ព័ន្ធធ្វើយ៉ាងណាកុំឲ្យកុមារធ្វើការងារនិងហាមមិនឲ្យកុមារចូលទៅក្នុងសិប្បកម្មលអិតជាដើមបន្ថែមពីលើនេះលោកថាអាជ្ញាធរពាក់ព័ន្ធត្រូវចាត់វិធានការតាមផ្លូវច្បាប់ទៅលើម្ចាស់សិប្បកម្មណាដែលរឹងតឹងប្រើប្រាស់កម្លាំងពលកម្មកុមារលោកជាជាថាប៉ះសិនបាអាជ្ញាធរមិនព្រមដោះស្រាយបញ្ហានេះទេនោះនឹងមានកុមារជាច្រើនអ្នកបោះបង់ចោលការសិក្សាដែលនឹងក្លាយទៅជាបញ្ហាសង្គមជាក់ជាមិនខានខ្ញុំបានមេរិត Visual ស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington
ចាលោកនាងកញ្ញាជាទីមេត្រីចាថ្ងៃនេះចានេះខ្ញុំមានសេចក្តីរីករាយចាសូមជម្រាបជូនលោកនាងកញ្ញាថាចាប់ពីថ្ងៃទី9ខែវិច្ឆិកានេះតទៅយើងនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់វិទ្យុអាស៊ីសេរីជាបណ្ដាបណ្ដាឡើងវិញចាយើងនឹងត្រឡប់ចូលការិយាល័យវិញនេះជាដំណាក់កាលដំណាក់កាលចានេះដំណាក់កាលដំបូងយើងនឹងចាប់ផ្ដើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឯ4ថ្ងៃទៀតយើងនឹងរក្សាការផ្សាយពីផ្ទះរៀងៗខ្លួនសិនប្រសិនបើស្ថានភាពជំងឺឆ្លងសកលនេះបានធូរស្រាលចាយើងនឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលរបស់វិទ្យុអាស៊ីសេរីឲ្យបានកាន់តែច្រើនថែមទៀតចាយើងបានរងចាំឱកាសនៃការធ្វើការជុំគ្នាឡើងវិញនេះអស់រយៈពេលជិត2ឆ្នាំមកហើយហើយយើងសង្ឃឹមថាការដែលបានធ្វើការដោយផ្ទាល់ជាមួយគ្នាឡើងវិញនេះនឹងផ្ដល់លទ្ធភាពឲ្យយើងខ្ញុំកាន់តែងាយស្រួលសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនលោកអ្នកនាងកញ្ញាទាំងអស់ចាកការផ្សាយថ្ងៃទី1ពីបន្ទប់ផ្សាយនៃការិយាល័យរបស់វិទ្យុអាស៊ីសេរីនោះក៏ចំនឹងថ្ងៃបុណ្យឯករាជ្យជាតិនៃប្រទេសកម្ពុជាផងដែរហើយក្រុមការងាររបស់យើងនឹងសម្រិតសម្រាំងរៀបចំកម្មវិធីពិសេសជូនលោកអ្នកនាងចាឆ្លៀតឱកាសនេះចានាងខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលបានរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈចូលនាងកញ្ញាជាទីមេត្រីចាកការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅយប់នេះចាចាប់ត្រឹមតែប៉ុណ្ណេះចានាងខ្ញុំសុខជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីចាសូមជូនពរដល់លោកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខចាចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចានាងខ្ញុំសូមអរគុណនិងសូមជម្រាបលា